ឃើញតែគេផុសថាពងមាន់ស៊ីឈွန်ឆ្ងាញ់ពងមាន់ស៊ីឈွန်ឆ្ងាញ់អញ្ចឹងថ្ងៃហ្នឹងក៏ចង់ដឹងក៏ស្តាក់កំងយកមកញ៉ាំសាក់មើលថាឆ្ងាញ់ដូចដែលគេថាមែនឬអត់អញ្ចឹងឥឡូវគឺពងមាន់ស៊ីឈွန်របស់យើងកំងគឺបានមកដល់ហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំជាមួយនឹងពងមាន់ស៊ីឈွန်ណាអាចចុចនឹងតកាដែលខ្ញុំដាក់ឲ្យនឹងបានណាបងប្អូនចង់ដឹងថារសជាតិវាឆ្ងាញ់ឬអត់តោះខ្ញុំមកញ៉ាំឲ្យបងប្អូនទាំងអស់គ្នាមើលចង់ដឹងថារសជាតិឆ្ងាញ់ដូចដែលគេថាមែនឬអត់នេះចាំបងប្អូនអើយពងមាន់ស៊ីឈွန်គឺដូចពងមាន់ខ្មែរយើងអញ្ចឹងបងប្អូនមើលរូបរាងណាតោះឥឡូវចាំមើលភ្លក់រសជាតិណាបងប្អូនចាំមើលមុខរបស់ខ្ញុំថាឆ្ងាញ់ឬមិនឆ្ងាញ់បងប្អូនអើយគឺចង់ដឹងមែនទែនពេលហ្នឹងនេះបងប្អូនអូយគឺនិយាយតាមត្រង់មែនគឺពងមាន់ស៊ីឈွန်គឺឆ្ងាញ់ផកគេពិតមែនបងប្អូនឆ្ងាញ់រសជាតិបែបថាដូចស៊ុបមាន់មិនគឺចឹងបងប្អូនអើយគឺឆ្ងាញ់មែនទែនបងប្អូនចឹងសម្រាប់បងប្អូនចង់ញ៉ាំណាចង់ញ៉ាំអាច chat ចង់ញ៉ាំអាចកំងណាអាចចុចកំងនៅក្នុងតកា TikTok ដែលខ្ញុំដាក់ឲ្យហ្នឹងបងប្អូនណាដែលខ្ញុំដាក់ខាងក្រោមនេះបងប្អូនដែលតកាពណ៌លឿងណាបងប្អូនអាចចុចយកទៅកំងញ៉ាំបានណាបងប្អូនណាគឺបានដូចរូបភាពបានដូចដែលវីដេអូដែលខ្ញុំញ៉ាំឲ្យបងប្អូនមើលចឹងគឺឆ្ងាញ់មែនទេបងប្អូនហើយតម្លៃក៏ធូរថ្លៃសមរម្យដែរ។